ឡូសួស្តីអ្នកគ្នាបាទបើតឡាមកវិញជាមួយនឹង channel VTK Official របស់គ្នាទៀតដែរបាទថ្ងៃនេះដែរខ្ញុំបានមក free ចង្វាក់ក្បាច់ចាជូនអ្នកគ្នាដោយសារតែវីដេអូមុនខ្ញុំផ្លេចដាក់លីងនៅក្រោមវីដេអូនៅអ្នកគ្នាអញ្ចឹងអ្នកគ្នាគ្រាន់តែចុចលើលីងនៅក្រោមវីដេអូខ្ញុំទៅហើយវាចូលទៅកាន់ឡាយដោនឡូតអ្នកគ្នាខ្ញុំដាក់ចង្វាក់ហ្នឹងឲ្យអ្នកគ្នាជាបន្តទៀតបាទ